ដាក់ខ្នើយរ៉ូជីនទៀតហើយឲ្យកអឲ្យវាម៉ាសាអឺកបងប្អូននេះវាវាដូចមានដៃញីចេះស្រួលខ្លួនតាអឺខ្ញុំទិញឲ្យប៉ាខ្ញុំប្រើដល់ពេលហើយក៏អត់សូវប្រើទេអញ្ចឹងណាដល់ពេលទៅនឹកឃើញអូមែនយើងរៀងជាប់កយកមកដាក់មកអែម OK វាវាមានដូចមេដៃញីទាំងសងខាងណាវាមានគ្រាប់ពីរនៅក្នុងហ្នឹងណាហើយវាមានភ្លើងពណ៌ក្រហមពេលយើងដាក់អឺទៅរបៀបថាពេលយើងដាក់ឲ្យវាមានកម្ដៅទៅវាចេញអាភ្លើងក្រហមហ្នឹងអញ្ចឹងណាដល់ពេលអញ្ចឹងទៅនេះចេញឲ្យមានភ្លើងក្រហមក្រហមចឹងដល់ពេលអញ្ចឹងទៅយើងអឺនេះវាមានកម្ដៅអញ្ចឹងណាហើយមួយ session វាអឺវាញី15នាទីអញ្ចឹងណាអែមនៅតាខ្នើយរ៉ូជីននេះបើអាខ្នើយសាច់ខ្នើយនេះគេធ្វើពីស្អីគេ memory foam អីណានេះវាតុនណាបាទហើយຂະຫນាតប៉ុណ្ណេះអឺយើងយកឡើងយន្តហោះបានទៀតអញ្ចឹងណាបាទ OK bye ចែករំលែកប៉ុណ្ណឹងហើយ។